បានខ្ញុំនិយាយថាម៉ែឪដែលហៅថាមានគុណនោះចិញ្ចឹមកូនព្រោះលក្ខខណ្ឌ3យ៉ាងទី1ចិញ្ចឹមព្រោះអាណិតកូនអាណិតកូនចិញ្ចឹមទី2ព្រោះស្រឡាញ់កូនចិញ្ចឹមទី3ព្រោះការទទួលខុសត្រូវក្នុងនាមជាអ្នកបង្កើតគេតែប៉ុណ្ណឹងពុតកូនម៉ែមិនចង់បានអីពីកូនទាល់តែសោះអាណិតពេកស្រឡាញ់ពេកហើយនឹងការទទួលខុសត្រូវពេញតួជាគុណពេញតួជាគុណម៉ែឪពេញតួជាគុណម៉ែឪដែលបានបំពេញលក្ខខណ្ឌ3យ៉ាងនឹងពេញតួជាបុព្វការីជនរបស់កូនហើយចឹងបានពុទ្ធលោកប្រាប់ថាបើបុព្វការីកូនជនមានដល់កម្រពីព្រោះម៉ែឪច្រើនណាស់តែចិញ្ចឹមកូនព្រោះចង់បានអីត្រឡប់មកវិញខ្លះដើរទៅលេងបៀទេបងប្អូនចាក់ឆ្នោតកូនធ្វើការរោងចក្រគ្មានអាណិតកូនទេម៉ែឪខ្លះបងប្អូនដែលគាត់អាណិតកូនណាកូនដេកដើមឲ្យលឺសម្រាប់ជើងផងខ្លាចកូនភ្ញាក់ម៉ែឪខ្លះអញ្ចឹងចិត្តរបស់គាត់អញ្ចឹងម៉ែឪខ្លះទៀតអត់ទេបងប្អូនស្មានហ្នឹងគាត់ដែលលេងចាក់លបែងចាក់អីកូនធ្វើកាជះទេពេលណាកូនមិនឲ្យលុយដាក់បដាសាទៀតបងប្អូនសម័យបន្តិចមើលរកកន្លែងណាហៅថាគុណសម័យបន្តិចមើលដល់ពេលពួកអាឈាមស្កែវានិយាយសរុបមកថាខំវាសនានិយាយថាម៉ែឪគ្មានគុណខ្ញុំនិយាយក្នុងករណីខ្លះដែលម៉ែឪចិញ្ចឹមកូនដើម្បីផលប្រយោជន៍ចូលខ្លួនទៀមទាសពបែបសពយ៉ាងពីកូនគ្មានគុណទេហើយទោះបីជាម៉ែឪគ្មានគុណអញ្ចឹងគ្រាន់ខ្ញុំបែងចែកឲ្យដឹងថាគុណឬអត់តែប៉ុណ្្នឹងទេខ្ញុំមិនដែលនិយាយថាណែម៉ែឪអត់គុណអញ្ចឹងណាកូនមិនបាច់ធ្វើល្អជាមួយម៉ែឪវិញទេខ្ញុំអត់ប្រើពាក្យថាសងគុណទេណាពាក្យថាសងគុណតែតែមានគុណតែម៉ែឪខ្លះអត់មានគុណទេម៉ែឪអត់គុណតែខ្ញុំនិយាយថាទោះបីម៉ែឪអត់គុណក៏ដោយណាបងប្អូនអាអំពើល្អដែលយើងធ្វើចំពោះម៉ែឪទោះគ្មានគុណក៏ដោយនឹងអានឹងជាតម្លៃរបស់យើងសូម្បីតែខ្លួនយើងក៏ដឹងដែរថាម៉ែឪគេគេមានគុណណាគេងាយនឹងធ្វើគុណតបត្រឡប់ទៅវិញណាប៉ុន្តែមានម៉ែឪខ្លះធ្វើបាបកូនចិត្តងាប់អត់តែមានគុណអីលើកូនទេតែកូននៅតែល្អហូអាកូននឹងល្អជាងអាទី1ទៀតអាម៉ែឪមានគុណនោះយើងធ្វើតបទៅវិញងាយធ្វើទេអាម៉ែឪអត់គុណសោះកូននៅតែល្អអូអានោះខ្លាំងមែនតើខ្ញុំអត់តែបដៅថាណែម៉ែឪគ្មានគុណអញ្ចឹងកូនឯងមិនបាច់ដឹងគុណទេកូនឯងមិនបាច់ធ្វើល្អជាមួយម៉ែឪខ្ញុំតែបដៅអញ្ចឹងទេបងប្អូនខ្ញុំគ្រាន់តែនិយាយឲ្យដាច់គេថាបែងចែកគុណនឹងទោសឲ្យដាច់ចេញពីគ្នាឲ្យដឹងថាស្អីជាស្អីស្អីជាស្អីម៉ែឪអញ្ចឹងមានគុណអត់ខ្លះយ៉ាងម៉េចឲ្យតែផ្ដល់កំណើតឲ្យនឹងមានគុណណាបងប្អូនណាពេលដែលបងប្អូនធ្វើអ្វីមួយបងប្អូនអាចធ្វើនឹងខ្យល់បានទេហាវាអត់មានកម្មវត្ថុហេផ្ដល់កំណើតហ្នឹងបងប្អូនអត់ទាន់មានកម្មវត្ថុឯណាអត់ទាន់មានមនុស្សមានរបស់ដែលបងប្អូនមានចេតនាធ្វើទៅវាណាបងប្អូនសម័យបន្តិចមើលបងប្អូនបង្កើតកូនមកបងប្អូនមានកម្មវត្ថុដែរហើយមានកម្មវត្ថុជាកូនណាបើវាគោះទ្វាពោកពោកពោកមុខអូយម៉ែអើយម៉ែភ្លៀងណាលងាណាស់ម៉ែអើយចូលទៅក្នុងបន្ទប់ចាត់ការឲ្យខ្ញុំនៅមួយមើលម៉ែអូយយើងប្រងឈប់យកកូនហើយប៉ុន្តែមានអានៅខាងក្រៅនោះវាលងាណាស់មកចាត់ការយកវាមួយមកអើបើអញ្ចឹងមានពិតជាមានគុណណាតែវាអត់ទាន់មានកូននោះអត់ទាន់មានកម្មវត្ថុដល់អត់ទាន់មានកម្មវត្ថុនិយាយថាកំណើតមានគុណមិនផ្ដល់កំណើតអត់មានរឿងគុណទេបងប្អូនអារឿងកំណើតអត់មានទេប៉ុន្តែមានអាកូនខ្លះវាសបាយនឹងជីវិតខ្លាំងមែនតើនោះវាចំអាបំណងវានោះវាអត់ចេះបែងចែកវាថាអូយម៉ែអើយម៉ែយ៉ាងណាក៏ខ្ញុំដឹងគុណម៉ែឯងក៏ឲ្យកំណើតខ្ញុំដែរខ្ញុំចូលចិត្តកំណើតមែនតើអានឹងវាឈួតអត់ចេះបែងចែកគុណនឹងទោសហ្នឹងការពិតរកគុណមិនឃើញទេរឿងកំណើតម៉ែឪចាប់រត់ថាមានគុណឬអត់គុណណាចាប់ពីកូនមកទុំផ្ទៃបុកអានឹងមានកម្មវត្ថុមានម៉ូលេគុលមួយណាចាំមើលម៉ែឪតើគាត់ធ្វើម៉េចចំពោះអាម៉ូលេគុលហ្នឹងបើគាត់ថែរក្សាពីព្រោះអាណិតថែរក្សាព្រោះស្រឡាញ់និងថែរក្សាវាព្រោះការទទួលខុសត្រូវពេញតួជាគុណនៅត្រង់ហ្នឹងអាត្រង់ផ្ដល់កំណើតហ្នឹងវាអត់ទាន់មានកម្មវត្ថុជាកូនណាហើយគិតអាម៉េចជាមួយនឹងកូនហ្នឹងគិតអាម៉េចជាមួយកូនហ្នឹងបើមិនទាន់មានកូនផងមិនទាន់មានកម្មវត្ថុផងមានតែខ្លាចមានតែខ្លាចអត់មានកូនទៅប្តីរត់ចោលអាខ្លះស្មានស្មានស្មានមិនបានគិតមកអាខ្លះទៀតបើអត់កូនអត់សុខវាសតកម្មវត្ថុអញ្ចឹងដែលកើតកូនមកវាអត់មានកូនណាជាកម្មវត្ថុដែលយើងត្រូវថាអូយមានកូននៅក្រៅផ្ទះហើយឥឡូវទៅបង្កើតវាមួយមកខ្លាចវាទៅនៅផ្ទះគេទៅម៉ែឪគេផ្សេងផ្សេងថែរក្សាកូនមិនល្អកូនវាអត់មានវាអត់មានកម្មវត្ថុអញ្ចឹងបងប្អូនធ្វើល្អចំពោះអាណាគេបើមិនទាន់មានកម្មវត្ថុផង អញ្ចឹងរាប់ថាមានកម្មវត្ថុគឺកូនមកទុំក្នុងផ្ទៃណែម៉ែឪចាប់រាប់ពីមានគុណឬអត់គុណពីដំណឹងមកបើចិញ្ចឹមកូនដោយអាណិតដោយស្រឡាញ់និងដោយការទទួលខុសត្រូវគ្មានចង់បានអីពេញតួជាបុព្វការីជនរបស់កូនបើម៉ែឪដល់កម្រិតនឹងហើយណាបងប្អូនរួចហើយកូននៅតែមិនល្អមិនដឹងគុណម៉ែឪទៀតបងប្អូនបាច់ជាគុណវាទេល្អណាស់លើកម៉ែឪចិញ្ចឹមកូនដោយគ្មានចង់បានអីមានតែសេចក្តីអាណិតសេចក្តីស្រឡាញ់និងការទទួលខុសត្រូវបើម៉ែឪធ្វើប៉ុណ្ណឹងហើយកូនវាមិនដឹងគុណបងប្អូនត្រូវប្រាប់ខ្លួនឯងថាកម្មរបស់អញទេគ្មានកូនឯណាគេចង់មកទេអញទេឈាមអញទេបុណ្យព្រេងវាសនាអញទេដែលវាបានប៉ុណ្ណឹងហើយម្យ៉ាងទៀតអញលេងលបែងនឹងដូចលបែងចាក់ឆ្នោតអីអញ្ចឹងបើអញលេងលបែងចាក់ឆ្នោតត្រូវដឹងថាវាមានអាចាញ់វាមានអាចាញ់ទេអញត្រូវការតែឈ្នះអត់បានទេលបែងកើតកូននេះបានតែរួចខ្លួន OK ទៅលបែងនេះណាបងប្អូនមានតែខាតហើយរួចខ្លួនគ្មានចំណេញទេគ្មានទេបានតែរួចខ្លួននឹងថាកូនអើយកូនម៉ែសឹងស្វែងគុំកូនឯងតែកូនឯងជាមនុស្សល្អណាស់កូនពួកលបែងនេះវាខាតបានរួចខ្លួនឥឡូវកូនអញល្អអញបានរួចខ្លួនបងប្អូនណាផ្សងគ្រោះថ្នាក់ច្រើនណាស់កើតមកម៉ែឪសឹងដាច់ហើយម៉ែដាច់ពវៀនដាច់បតាំងឲ្យកើតកូនដឹងខ្លួនតិចតិចសួរគេកូនអញគ្រប់ដៃគ្រប់ជើងអត់ខ្លាចបាត់ដៃបាត់ជើងសងហួយចុះបើកើតមកបាត់ដៃបាត់ជើងងាប់ទៀតណាសងណាដល់សងមែនតើណាបានតែគ្រប់ដៃគ្រប់ជើងខ្លាចកូនវាមិនស្អាតបានតែកូនស្អាតមកខ្លាចគ្មានបញ្ញាបានតែមានបញ្ញាមកហើយខ្លាចនឹងវាសុខភាពមិនល្អទៅទៀតបានតែសុខភាពល្អមកខ្លាចកូនបដៅមិនបានបានតែបដៅបានសពគ្រប់ហើយភ័យខ្លាចបាត់បង់ទៅទៀតទ្រព្យល្អព្រួយរក្សាភ័យខ្លាចបាត់បង់អូយដឹងលេងលបែងឈួតអីហ្នឹងទេវេទនាណាអញដើរចូលក្នុងពេទ្យមកវឹងអញថាបើអញមានកូនកិច្ចឲ្យរួចទេអាពេទ្យកុមារខុញមនុស្សអង្គុយជុំមើលកូនវាហ្នឹងបើអញមានកូនណាគុំតែថ្ងៃណាមួយកូនអញចង់អញមកតែមកអង្គុយសួរថាអញអារម្មណ៍ជាឪបើអញស្រឡាញ់កូនយ៉ាងហ្នឹងសួរថាអញទ្រាំបានអត់ឃើញកូនអញឈឺចឹងអូយអញខ្ជិលអញខ្ជិលហ្មងអាណាគេចូលចិត្តលេងលបែងហ្នឹងលើកលែងតែវាចូលចិត្តនឹងអាលបែងដូចថាវាយបុកឈឺចង់ងាប់តែវាចូលចិត្តហ្មងលើតែភ្លេងឃុំរងសบายហ្មងអញឃើញកូនអញឃើញតែវេទនាហ្មងអញឃើញតែពិបាកហ្មងអញឃើញសងគ្រោះថ្នាក់ណាអញមិនកើតទេតែគេគ្រប់គ្នាគេចូលចិត្តដល់គេចូលចិត្តមានឃើញអីຕົកបងប្អូនកុំថាកូននឹងមិនល្អអាកូនល្អហើយព្រួយរក្សាទៅទៀតបើយើងរៀបរាប់អំពីសេចក្តីទុកណាដែលម៉ែឪព្រួយបារម្ភពីកូនបើកូនល្អបងប្អូនវាយល់បាត់ហើយនិយាយប្រាប់វាថាកូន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 ពាក្យខ្មែរយើងគេថាមិនធ្វើបន់20វត្ត10វត្ត7វត្តមិនហ៎កូនអើយធ្វើបន់ប្រមាណវត្តក៏មិនស្មើនឹងកូនខ្លាយទៅជាមនុស្សល្អដែរកូនមិនធ្វើបានឲ្យម៉ែទេឲ្យតែកូនល្អទៅប៉ុន្តែទោះបីម៉ែឪមានចេតនាដល់កម្រិតណាឲ្យកូនល្អក៏ដោយក្នុងនាមជាម៉ែឪណាម៉ែឪនៅតែគោរពការសម្រេចចិត្តរបស់កូនពីព្រោះម៉ាក់ប៉ាជាមនុស្សជឿនលឿនណាម៉ាក់ប៉ាយល់អំពីសេរីភាពណាកូនកូនអាយុ8ដល់10ហើយម៉ែពិតជាចង់ឲ្យកូនរៀននេះម៉ែពិតជាចង់ឲ្យកូនដើរផ្លូវនេះម៉ែពិតជាមិនចង់ឲ្យកូនមានគូសកលប្រភេទនេះជាចេតនារបស់ម៉ែហើយនឹងឪប៉ុន្តែក្រោយពីម៉ែប្រាប់រួចហើយថាម៉ែមិនពេញចិត្តទេមនុស្សប្រុសបែបនេះកូនកូនកូនធ្វើបែបនេះម៉ែមិនពេញចិត្តទេប៉ុន្តែក្រោយពីស្ដាប់រួចហើយណា8ដល់10ហើយកុំឲ្យកូនមានអារម្មណ៍ថាម៉ែឪដាក់សម្ពាធកូនស្ដាប់ម៉ែរួចហើយកូនយកទៅសម្រេចចិត្តខ្លួនឯងចោះកូនពីព្រោះជាជីវិតរបស់កូនម៉ែចង់ឲ្យកូនកាន់ជីវិតរបស់ខ្លួនដោយខ្លួនឯងម៉ែមិនយកសិតជាម្ដាយសិតជាឪពុកទៅគ្របកូនទេកូនពិបាករស់ណាទោះបីជាការគិតរបស់យើងខ្ពស់ជាងវាក៏ដោយត្រូវត្រូវគិតថានឹងបុណ្យរបស់យើងវាបានតែប៉ុណ្ណឹងរូបកាយវាក៏យើងបង្កើតលុញពីអ្នកម៉ែហែងឪកើតមកបដៅវាអស់ដៃអស់ជើងបានមកប៉ុណ្ណឹងប៉ុន្តែជាចុងក្រោយម៉ែគ្រាន់តែប្រាប់កូនមួយម៉ាត់ថាពេលណាម៉ែឃើញថាកូនដើរខុសម៉ែឈឺចិត្តណាស់កូនម៉ែឈឺចិត្តណាស់ម៉ែសុំតែរួចខ្លួនឥឡូវវាអត់បានរួចខ្លួនម៉ែឈឺចិត្តនឹងខ្លួនម៉ែថាឈាមម៉ែបុណ្យម៉ែវាបានប៉ុណ្ណឹងកូនតែឲ្យម៉ែទៅខាំងកូនណារហូតដល់កូនឧទាហរណ៍ថាវាស្រឡាញ់គ្នារហូតដល់កូនសម្លាប់ខ្លួនណាកូនម៉ែដឹងថាកូនឈឺណាស់ចាត់ណាស់ប៉ុន្តែម៉ែដឹងថាអាប្រុសនឹងវាមិនល្អទេទោះបីម៉ែ